នេះភ្ញៀវចំណាយលុយ$300ដើម្បីធ្វើការជួសជុលទូរស័ព្ទរបស់គាត់នេះគឺជា Samsung Galaxy S21 Ultra ដែលបញ្ហានឹងបែកក្រងមកបន្តិចហើយខ្នងក្រោយគាត់បែកគាត់ថាឆ្កូតតិចតិចចឹងណាអញ្ចឹងភ្ញៀវគាត់ក៏ធ្វើការផ្លាស់ប្ដូរអេក្រង់ជាមួយនឹងខ្នងបាទហើយអេក្រង់នេះដែរគឺជាប្រភេទអេក្រង់ស៊ីនជាប់ជាមួយតួមកស្រាប់បាទរបស់ក្រុមហ៊ុន Samsung ហើយអញ្ចឹងយើងក៏ធ្វើការដោះមកបងប្អូនបាទធ្វើការដោះគ្រឿងរើចេញមកសម្រាប់ទូរស័ព្ទនេះដែរគឺធ្លាប់ជួសជុលពីមុនមកហើយដោយសារមានកៅឡើងស្អិតតាត់ពេញនឹងទាញចង់បានហើយមួយទៀតនោះគឺកាមេរ៉ាបាទកាមេរ៉ាផ្នែកខាងក្រោយក៏មានស្នាមប្រឡាក់ដែរហើយប្រភេទពួកអាសេរីក្រោយហ្នឹងតែប្រឡាក់កាមេរ៉ាឲ្យជូនបានទេតែប៉ះទៅកាន់តែប្រឡាក់ទៀតបាទអញ្ចឹងយើងធ្វើការរុះរើគ្រឿងចេញអស់មកបងប្អូនបាទយើងធ្វើការឆ្កឹះចេញអស់ដើម្បីយកម៉ាស៊ីនយកកាមេរ៉ាមុខកាមេរ៉ាក្រោយសនំជើងសាអីហ្នឹងគឺយកទៅដាក់សបកថ្មីទាំងអស់សម្រាប់ថ្មនេះដែរគឺអត់មានជាប់កៅទេបាទឆ្កឹះមកយ៉ាងធូរលហុយអត់មានប្រើកម្លាំងដៃអីមកអញ្ចឹងយើងធ្វើការឆ្កឹះយកអាខ្សែតែនេះចេញពីតួចាស់មកបងប្អូនបាទបើសិនជាយើងអត់ដាក់អាហ្នឹងទេគឺខ្សោយសេវាមកបន្តិចបាទវាអត់ទៅមានសេវាអញ្ចឹងយើងធ្វើការដាក់ម៉ាស៊ីនចូលទៅបងប្អូនបាទធ្វើ Samsung គឺងាយស្រួលអញ្ចឹងបាទបងប្អូនមើលតែវីដេអូខ្ញុំទិញអេក្រង់យកទៅដូរខ្លួនឯងក៏បានដែរគាត់ថាយើងត្រូវការឧបករណ៍ខ្លះដែរនោះបើសិនជាយើងអត់មានឧបករណ៍ទេគឺក៏ធ្វើអត់កើតដែរអញ្ចឹងយើងធ្វើការតឡើងសនំជើងសាកមកកណាត់ក្រោមដែលមកកណាត់ក្រោមវាមានកន្លែងដាក់ SIM វាមានមិចស្រូបសំឡេងសម្រាប់យើងខលចេញចូលហ្នឹងបាទអញ្ចឹងអាមកផ្ទះខាងលើខាងក្រោយនេះគឺជាប្រភេទ wireless បាទប្រភេទ wireless ហើយតែប៉ុណ្្នឹងទៅរួចរាល់ហើយបងប្អូនបាទយើងធ្វើការដាក់បិទខ្នងក្រោយចូលទៅហើយការបិទខ្នងក្រោយនេះដែរតើតប្រើកាយប្រភេទ Samsung បើសិនជាអត់ប្រើកាយបិទតែស្កុតទេហើបវិញហើយបាទអញ្ចឹងយើងបិទកៅទុករយៈពេលប្រហែល1ម៉ោងទៅស្រែកស៊ូចេញវិញទៅគឺជាប់បឹបតែម្ដងបាទអត់មានអីហើបមកវិញទៀតទេបាទអញ្ចឹងយើងធ្វើការតេស្តថាចតិចទៅបាទតេស្តទៅឃើញថាវាស្អាតចាស់ខ្ចីញ៉ៃញ៉ៃហើយកុំភ្លេចតេស្តកាមេរ៉ាផងបាទឃើញទេមុខអែមស្រែមតែម្ដងបាទ